ខ្ញុំជឿងមិនយើងជួយសួរអ្នកទាំងអស់គ្នាឡើងឈ្មោះតោះមួយញ៉ាំមើលអ្នកទាំងអស់គ្នាអញមិនទៅដល់ហើយវ៉ាវខ្ញុំសួរយើងនេះសុំដៃអ្នកទាំងអស់គ្នាអីមកចែកអុយអើយស្បែកអបអានរត់អបអានអ្នកទាំងអស់គ្នាបាយបាយ